ស្នេហ៍ជនជាទីគោរពពាក់ព័ន្ធទៅនឹងក្រុមហ៊ុនបច្ចេកវិទ្យាយារបស់អាមេរិកគឺ Google បានប្រកាសពីការពន្យារពេលសម្រាប់បុគ្គលិកមកធ្វើការនៅក្នុងការិយាល័យវិញបន្ទាប់ពីមានការព្រួយបារម្ភទៅលើការរីករាលដាលនៃវីរុសកូវីដ-19បំផ្លាញខ្លួនថ្មីអូមីក្រុង បើទោះបីជាបុគ្គលិកទាំងនោះបានចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ-19ហើយក៏ដោយក្រុមហ៊ុនបច្ចេកវិទ្យារបស់អាមេរិកGoogleបានប្រកាសពន្យារពេលសម្រាប់បុគ្គលិកមកធ្វើការនៅការិយាល័យវិញបន្ទាប់ពីមានការព្រួយបារម្ភទៅលើការរីករាលដាលនៃវីរុសកូវីដ-19បំផ្លាញខ្លួនថ្មីអូមីក្រុង បើទោះបីជាបុគ្គលិកទាំងនោះបានចាក់វ៉ាក់សាំងការពារកូវីដ-19ហើយក៏ដោយ យោងតាមការចេញផ្សាយរបស់សារព័ត៌មានរយទ័របានឲ្យដឹងថាក្រុមហ៊ុនGoogleបានប្រកាសការពីខែសីហាកន្លងទៅនេះថាសម្រាប់បុគ្គលិកដែលបម្រើការងារនៅតាមផ្ទះនឹងត្រូវត្រឡប់មកធ្វើការនៅការិយាល័យវិញនៅថ្ងៃទី10ខែមករាឆ្នាំ2021ដោយដំណាក់កាលដំបូងពួកគេអាចធ្វើការនៅការិយាល័យចំនួន3ថ្ងៃក្នុងមួយសប្តាហ៍ប៉ុន្តែឥឡូវនេះផែនការត្រូវបានផ្លាស់ប្តូរនិងមិនទាន់បានកំណត់វិញទេថានឹងត្រូវពន្យារពេលដល់ពេលណា ក្រុមហ៊ុនGoogleបានជូនដំណឹងទៅបុគ្គលិកដែលបម្រើការងារនៅតាមផ្ទះឲ្យដឹងថាដោយសារតែបញ្ហាមេរោគកូវីដ-19បំផ្លាញខ្លួនថ្មីអូមីក្រុងដូច្នេះក្រុមហ៊ុនបានសម្រេចចិត្តពន្យារពេលក្នុងការឲ្យពួកគេត្រឡប់មកធ្វើការនៅការិយាល័យវិញខណៈដែលបច្ចុប្បន្ននេះមានបុគ្គលិកបម្រើការងារនៅតាមផ្ទះប្រមាណជា40%នៅសហរដ្ឋអាមេរិកបានត្រឡប់មកធ្វើការនៅការិយាល័យវិញ ប៉ុន្តែសម្រាប់អ្នកដែលមិនទាន់បានមកគឺត្រូវរងចាំការសម្រេចពីក្រុមហ៊ុនជាថ្មីទីភ្នាក់ងារសុខភាពសាធារណៈរបស់សហភាពអឺរ៉ុបបានបញ្ជាក់នៅថ្ងៃប្រហស្សសប្តាហ៍នេះថាអឺរ៉ុបបានកត់ត្រាករណីរកឃើញអ្នកឆ្លងមេរោគបំផ្លាញខ្លួនថ្មីអូមីក្រុងចំនួន 79ករណីខណៈដែលវាមានប្រភពមកពីអាហ្រិកខាងត្បូងកម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ